ถ้าเกิดไอ้ชวนได้ไงแม่แม่เขียวชวนก็เขียวชวนแต่ซาแต่เลี้ยงเลี้ยงจีนแอปเปิลเขียวชวนเปิดจีนล็อกតែចាំមនុស្សស្រីណាក៏ដោយអោតតែខ្ញុំចង់បានហើយគឺដាច់ខាត់មិនរួចពីខ្ញុំជាដាច់ខាត់ចង់ស្រីឲ្យនរណាជួយក៏គ្មាននរណាគេមកជួយនាងណាដល់ឲ្យស្ងៀមមីឡាមិនចាំឈឺខ្លួនប្រងតាមសម្រួលទេThank you.
នាងល្មមទៅបដូរឈាមឆ្នាំនេះចេញហើយនាងមានសិទ្ធមកប្រចាំខ្ញុំទេចុះនេះខ្ញុំសុំតោកលោកហើយម្ដងមកពីខាងនេះខ្ញុំរៀបស្វាងផងបានថ្ងៃជប់ខាងនេះនុងស្រីដូចកាមទេហើយវិញទុកស្រីសម្រាប់លេងសងខ្លាចណាស់កូនធ្វើជាលួងហើយសោចសែនសមរីមុនដាក់គ្រប់រូបស្រីយ៉ាងហំស្អប់ណាស់ទុកលុស្រីដូចជាវ័យស្អប់នឹងមិនខ្លាចមានពីទេផ្លៃយកមួយចោលមួយមិនខ្វល់ពីគេចរណៃនៅធ្វើបាបក្រុមលុស្រីដល់ណាលោកលោកកើតស្អីខ្ញុំឃើញលោកនេះកាត់ផ្លឹបផ្លឹបតាំងពីយប់មិញមកម្ល៉េះបើកាត់មិនចេញមិនចាំបាច់កាត់ទេឬមួយក៏លោកនេះផ្លប់ទៅធ្វើស្អីមិនល្អជាមួយអ្នកណានៅកន្លែងនេះឬមួយក៏លោកនេះផ្លប់ទៅធ្វើស្អីមិនល្អជាមួយអ្នកណានៅកន្លែងនេះបាទរឿងសន្តាគារខ្ញុំអាចនឹងជឿលោកខ្លះដែរពិតមែនពិតមែនតែខ្ញុំ
ត្រូវរាប់គ្នាដែលហ៊ានចំណាយស័ក្តិសមនឹងតម្លៃអញ្ចឹងខ្ញុំត្រូវបានកំខ្ញុំប្រមាណ100%ដែរគឺបាន 50% បូករួមទាំងខ្លួនខ្ញុំទៀតអញ្ចឹងខ្ញុំសុំតែ 3% ចំណាយឲ្យខ្លួនរបស់នាងយកទៅវិញចុះជួយប្រឹងមកយកប្រឹងNee?